បាទនេះជាម៉ូតូអសង់យើងដោះចេញមកគឺស្បែកត្រង់គាត់អស់ហើយស្ដើងខ្លាំងហើយសិតតែអាចស្បែកដែលយើងធ្លាប់ប្រើយូរថ្ងៃយូរខែមកហើយគាត់ប្រើច្រើនឆ្នាំហើយ2ឆ្នាំចូលចិត្ត3ឆ្នាំហើយនឹងស្បែកប្រាំងស៊ីនមើលវាកាកស្បែកប្រាំងគឺវាខ្ទេចខ្ទីគឺវានៅវីវល់នៅក្នុងដុំស្បែកហ្នឹងណា ដោយសារតែគាត់អត់ដែលបានដូរទេហើយក៏ដោះចេញមកក៏ចាប់ដើមទូលពិនិត្យមើលផ្លុំសម្អាតឲ្យគាត់ដើម្បីគាត់ដាក់ទៅវិញគាត់ប្រើទៅគឺវាមានគុណភាពចាប់ជាប់ស៊ីបានល្អដោយសារតែវាមានខ្ទេចខ្ទីស្បែកនៅខាងក្នុងហ្នឹងវាច្រើនណាអញ្ចឹងតិចទៀតហ្នឹងគឺចាប់ដើមដាក់ខ្យល់មកផ្លុំលាងសម្អាតឲ្យគាត់ហើយស្បែកប្រាំងនេះដាក់ឲ្យគាត់ឲ្យគាត់អាល្អមិនដាក់អន់ឲ្យគាត់ទេព្រោះរឹងពេកវាចាប់ទៅវាលាន់អញ្ចឹងយើងដាក់ល្អហុងដាឲ្យគាត់ទៅមកប៉ណ្ណឹងគាត់ប្រើបានហើយស្បែកថ្មីវានៅក្រាស់បែបហ្នឹងហ្នឹងហើយអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូសូមជួយ like ជួយ share បាទហើយនេះខ្ញុំលាងឡើងស្អាតដុំស្ទះឲ្យគាត់ហ្នឹងបាទអរគុណបាទ។